ស្សនិកជនជាទីគោរពយើងងាកមិនឆ្ងាយអំពីវិស័យអប់រំក៏ដូចជាការប្រកួតប្រជែងរវាងសិក្សានុសិស្សតាក់ទងទៅនឹងការប្រកួតពន្យល់ពាក្យភាសាខ្មែរលើកទី1វគ្គផ្ដាច់ព្រាត់បេក្ខជនឆ្នាំនៃសាលារៀនអន្តរទ្វីបអាមេរិកកាំងចំនួន3រូបជាប់ជ័យលើកទី2ប្រកួតពន្យល់ពាក្យភាសាខ្មែរពានរង្វាន់មេលីជាគួយលើកទី1ក្នុងវគ្គផ្ដាច់ព្រាត់កាលពីថ្ងៃទី15ខែមិថុនានៅសាលារៀនអន្តរទ្វីបអាមេរិកកាំងសាខាទូកកបន្ទាប់ពីឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញក្នុងវគ្គជម្រុះទី1និងទី2ដែលមានបេក្ខជនមកពីគ្រប់សាខាចូលរួមប្រកួតសរុប221នាក់បេក្ខជនជាប់ជ័យលភីពានរង្វាន់ក្នុងរដូវកាលនេះរួមមានលេខ1បានទៅនឹងបេក្ខជនហុងសៀកលីមសិស្សថ្នាក់ទី6លេខ2បានទៅនឹងយុវតីហៀងចាន់សុមនីសិស្សថ្នាក់ទី5និងលេខ3បានទៅលើវិចិត្រដារីនីសិស្សថ្នាក់ទី4លោកពៅភក្តីចាងវាងក្រៅមតីមតីនឹងបឋមសិក្សានៃសាលាមួយនេះបានលើកឡើងថាគ្រឹះស្ថានអប់រំ AIS បានមានកម្មវិធីប្រកួតចំណេះដឹងយ៉ាងច្រើនសម្បូរបែបហើយអ្វីដែលពិសេសនោះកម្មវិធីប្រកួតពន្យល់ពាក្យភាសាខ្មែរនៅថ្ងៃនេះគឺធ្វើឡើងក្នុងគោលបំណងពង្រឹងការប្រើប្រាស់ភាសាខ្មែរឲ្យបានត្រឹមត្រូវហើយយល់កាន់តែច្បាស់នូវអត្ថន័យនៃពាក្យនីមួយៗដែលបានប្រើនៅក្នុងសំណេរនិងការទំនាក់ទំនងលោកបន្ថែមថាអ្វីដែលសំខាន់នោះគឺបណ្ដុះវប្បធម៌ឲ្យសិស្សចេះប្រើវចនានុក្រមខ្មែរដើម្បីសរសេរទៅនឹងអក្ខរាវិរុទ្ធនិងការប្រើប្រាស់ពាក្យឲ្យបានត្រឹមត្រូវលើពីនេះជំរុញឲ្យសិស្សផ្ដោតតម្លៃនិងអភិរក្សនៅភាសាដើមកំណើតខ្លាំងជាងភាសាបរទេសចាងវាងក្រៅមតីមតីនិងបឋមសិក្សាដដែលរូបនេះបញ្ជាក់ថាក្រោយពីបេក្ខជនឆ្លងកាត់ការប្រកួតនេះពួកគាត់នឹងទទួលបានទៅនឹងភាពក្លាហានឆ្លៀសវៃនិងទទួលបានបទពិសោធន៍ល្អៗសម្រាប់ចូលរួមប្រកួតនៅក្នុងកម្មវិធីផ្សេងៗនៅក្រោយទៀតសូមជម្រាបថាបេក្ខជនលេខ1ទទួលបានពានរង្វាន់1គ្រឿងមេដាយមាស1គ្រឿងនិងវត្ថុអនុស្សាវរីយ៍លេខ2ទទួលបានមេដាយប្រាក់និងវត្ថុអនុស្សាវរីយ៍និងលេខ3ទទួលបានមេដាយសំរិទ្ធ1គ្រឿងនិងវត្ថុអនុស្សាវរីយ៍